បើខុសកែទៅកុំដេកកើតទុកធ្វើអីគ្មានចំណេញអីផងសូមការលើកលែងទោសហើយតាំងចិត្តកែប្រែអ្នកចេះកែខ្លួនព្រះពុទ្ធចាត់ទុកថាជាបណ្ឌិតណែញាតិញោមកុំអោបភ្លើងនឹងទុកក្នុងខ្លួនណាញាតិញោមខុសហើយសុំទោសហើយខ្ញុំជ្រុលហើយពេលហ្នឹងបើញាតិញោមដេកអោបកំហុសនោះវាកើតទុកអញ្ចឹងតើតែយើងរៀនដោះលែងខ្លួនឯងរៀនអត់ឱនទោសឲ្យខ្លួនឯងហើយកុំខ្លាចអន់សុំទោសគេទៅអាត្មាអីកុំថាលោកនោះមិនចេះខឹងណាញាតិញោមមាត់មានពេលមាត់ធំមាត់តូចមួយលោកអញ្ចឹងទៅនឹកឃើញតែទេឯងដូចវាមិនសមទៅដល់ខ្ញុំកណាភ័យទោសហើយថ្ងៃមុនវាមិនបានដូចថាខាត់អប់រំទប់ទល់កំហឹងនឹងបានថាឲ្យស្ដីឲ្យហើយចប់ហើយញាតិញោមមើលអញ្ចឹងវាខ្លីអញ្ចឹងណាហើយបើយើងនៅអូហេចេះចេះចេះអានឹងនៅវែងញាតិញោមអញ្ចឹងកុំខ្លាចអន់អ្នកដែលចេះកែប្រែកំហុសដូចសម័យព្រះដូចថាអង្គលីមាក្តីអ្នកផ្សេងទៀតក្តីចូលទៅសុំខមាទោសព្រះអង្គប្រសើរអង្គសើរហូតដល់ថាដូចជាប្រច័នចេញផុតពីពពកអញ្ចឹងណា។